បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនមកថតឡាន Ford Everest បាទឆ្នាំ2026ជាមួយនឹង Ford Ranger Wildtrak ឆ្នាំ2026បាទហើយសម្រាប់ឡានពីរប្រភេទនេះគឺម៉ាស៊ីនដូចគ្នាបងប្អូន2.0 Bi-Turbo ដូចគ្នាប្រើម៉ាស៊ីនមួយសូត្របាទហើយមួយជាប្រភេទ Club Budget មួយទៀតជាប្រភេទ Pick up ដឹកអីវ៉ាន់បាន1.7កៅអី1.5កៅអីបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ប្រភេទអឺ Club Budget 7កៅអីបាទឥឡូវនេះបាទឡានយើងបានមកដល់ជាផ្លូវការសម្រាប់ឆ្នាំ2026អញ្ចឹងបងប្អូនស្រឡាញ់មួយណាបងប្អូនអាចទាក់ទងមកកាន់បងប្អូនបានបានឬក៏បងប្អូនមានចម្ងល់ពីការប្រើប្រាស់ឡានឬក៏បងប្អូនចង់ទទួលបានការប្រឹក្សាផ្សេងៗពីឡានបងប្អូនប្រាប់បងប្អូនបានបាទនេះខាងក្រោយបាទយ៉ាងក៏ស្អាតដែរបងប្អូនបងប្អូនអានេះសម្រាប់ផ្នែកខាងក្រោយគឺ pick up បាទហើយយើងទៅមើលផ្នែកខាងក្នុងខាងក្រោយ5កៅអីខាងក្នុងបាទ full option ដូចគ្នាអានេះពណ៌ប្រផេះបាទឬក៏ពណ៌ស្លាបក្អែកដែលបងប្អូនគាត់ថាមាន stock ទេសម្រាប់ពណ៌ប្រផេះនេះបាទឥឡូវនេះយើងបានចូល stock មកដល់អញ្ចឹងបងប្អូនស្រឡាញ់ pick up យក pick up បងប្អូនស្រឡាញ់ club budget យើងយក club budget បាទតំណាក់តំណងមកកាន់បងប្អូនឥឡូវនេះដើម្បីទទួលបានការប្រឹក្សាបន្ថែមពីរថយន្ត Ford បាទអរគុណច្រើនបងប្អូនទាំងអស់គ្នា។